សារសំខាន់សំខាន់របស់លោក Elon Musk គឺជាសហគ្រិននិងអ្នកច្នៃប្រឌិតដ៏ល្បីល្បាញម្នាក់របស់ពិភពលោកគាត់ត្រូវបានគេស្គាល់ថាជាបុគ្គលដែលមានចក្ខុវិស័យវែងឆ្ងាយនិងមានការប្តេជ្ញាចិត្តខ្ពស់ក្នុងការបង្កើតបច្ចេកវិទ្យាថ្មីៗដើម្បីផ្លាស់ប្ដូរពិភពលោកគំនិតសំខាន់បំផុតដែល Elon Musk តែងតែបង្ហាញគឺការហ៊ានស្រមៃធំនិងហ៊ានធ្វើអ្វីដែលមនុស្សជាច្រើនគិតថាមិនអាចទៅរួច Elon Musk ជឿជាក់ថាបច្ចេកវិទ្យាអាចជួយដោះស្រាយបញ្ហាធំៗរបស់មនុស្សជាតិគាត់បានចូលរួមអភិវឌ្ឍក្រុមហ៊ុនជាច្រើនដូចជា Tesla ដែលផ្ដោតលើរថយន្តអគ្គិសនីនិង SpaceX ដែលមានគោលដៅអភិវឌ្ឍបច្ចេកវិទ្យាអវកាសនិងធ្វើឲ្យមនុស្សអាចរស់នៅលើភពផ្សេងនាពេលអនាគតតាមរយៈសកម្មភាពទាំងនេះគាត់បានបង្ហាញថាការគិតខុសពីមនុស្សទូទៅនិងការតស៊ូមិនបោះបង់អាចនាំឲ្យកើតមានការផ្លាស់ប្ដូរដ៏ធំធេងគំនិតមួយទៀតដែល Elon Musk លើកទឹកចិត្តគឺការរៀនសូត្រឥតឈប់ឈរទោះបីជាប្រឈមនឹងបរាជ័យជាច្រើនដងក៏ដោយគាត់មិនដែលបោះបង់ក្តីស្រមៃរបស់ខ្លួនឡើយផ្ទុយទៅវិញគាត់យកបរាជ័យធ្វើជាមេរៀនដើម្បីអភិវឌ្ឍខ្លួនឯងនិងសម្រេចគោលដៅធំៗជាសរុប Elon Musk គឺជាគំរូមួយនៃការគិតច្នៃប្រឌិតការខិតខំប្រឹងប្រែងនិងការមិនខ្លាចបរាជ័យជីវិតនិងការងាររបស់គាត់បង្ហាញថាមនុស្សម្នាក់អាចបង្កើតការផ្លាស់ប្ដូរដ៏អស្ចារ្យបានប្រសិនបើមានចក្ខុវិស័យច្បាស់លាស់ការតស៊ូនិងជំនឿលើអ្វីដែលខ្លួនកំពុងធ្វើនេះជាមូលហេតុដែល Elon Musk ត្រូវបានចាត់ទុកថាជាបុគ្គលមានឥទ្ធិពលម្នាក់ក្នុងសតវត្សទី21ខាងក្រោមនេះគឺជាទ្រឹស្ដីនិងគំនិតសំខាន់ៗរបស់លោក Elon Musk មួយគិតធំ Think Big Elon Musk ជឿថាមនុស្សមិនគួរកំណត់ខ្លួនឯងត្រឹមគោលដៅតូចៗទេគាត់តែងតែដាក់គោលដៅធំៗដូចជាការបញ្ជូនមនុស្សទៅភពអង្គារនិងការផ្លាស់ប្ដូរឧស្សាហកម្មដឹកជញ្ជូន2 First Principles Thinking ការគិតពីគោលការណ៍មូលដ្ឋានគាត់មិនទទួលយកថាធ្លាប់ធ្វើបែបនេះជាចម្លើយទេគាត់បំបែកបញ្ហាទៅជាផ្នែកតូចៗហើយស្វែងរកដំណោះស្រាយថ្មីពីមូលដ្ឋាន3បរាជ័យជាផ្នែកមួយនៃភាពជោគជ័យ Musk ធ្លាប់និយាយថាបើអ្នកមិនធ្លាប់បរាជ័យទេនោះអ្នកមិនទាន់ព្យាយាមអ្វីដែលថ្មីគ្រប់គ្រាន់ទេ4ការរៀនសូត្រឥតឈប់ឈរគាត់ជឿថាចំណេះដឹងគឺជាទ្រព្យសម្បត្តិសំខាន់បំផុតការអានសៀវភៅនិងការសិក្សាដោយខ្លួនឯងជួយឲ្យគាត់ជោគជ័យ5ការខិតខំធ្វើការខ្លាំង work ethic Musk ជឿថាការងារច្រើនជាងមនុស្សធម្មតាអាចបង្កើនឱកាសជោគជ័យបានយ៉ាងច្រើន6ផ្ដោតលើការដោះស្រាយបញ្ហារបស់មនុស្សជាតិគាត់ជ្រើសរើសគម្រោងដែលអាចជួយមនុស្សជាតិដូចជាថាមពលស្អាតអវកាសនិងបញ្ញាសិប្បនិម្មិត7ច្នៃប្រឌិតជានិច្ច innovation ការច្នៃប្រឌិតគឺជាគន្លឹះដើម្បីឈានមុខគេគាត់លើកទឹកចិត្តឲ្យសាកល្បងគំនិតថ្មីៗជានិច្ច8ហ៊ានទទួលហានិភ័យ risk taking គាត់ធ្លាប់យកទ្រព្យសម្បត្តិផ្ទាល់ខ្លួនជាច្រើនវិនិយោគទៅក្នុង SpaceX និង Tesla នៅពេលដែលក្រុមហ៊ុនទាំងពីរកំពុងប្រឈមបញ្ហាធ្ងន់ធ្ងរ9អនាគតរបស់មនុស្សជាតិលើភពច្រើន multi-planetary species Musk ជឿថាមនុស្សគួរតែរស់នៅលើភពច្រើនជាងមួយដើម្បីការពារអរិយធម៌មនុស្សពីគ្រោះមហន្តរាយ10ថាមពលកកើតឡើងវិញ sustainable energy គាត់ជឿថាពិភពលោកត្រូវផ្លាស់ប្ដូរពីឥន្ធនៈហ្វូស៊ីលទៅថាមពលស្អាតដើម្បីការពារបរិស្ថាន11កុំបោះបង់ក្តីស្រមៃទោះបីជាជួបឧបសគ្គធ្ងន់ធ្ងរក៏ដោយគាត់ជឿថាការអត់ធ្មត់និងការបន្តដំណើរទៅមុខនឹងនាំទៅរកជោគជ័យ12ផ្ដោតលើគុណភាពផលិតផលគាត់តែងតែទាមទារឲ្យផលិតផលនិងសេវាកម្មមានគុណភាពខ្ពស់បំផុតមុននឹងគិតពីប្រាក់ចំណេញបញ្ញាសិប្បនិម្មិត AI ត្រូវគ្រប់គ្រងដោយការប្រុងប្រយ័ត្ន Musk ធ្លាប់ព្រមានថា AI មានសក្តានុពលធំប៉ុន្តែត្រូវមានការគ្រប់គ្រងប្រកបដោយទំនួលខុសត្រូវ13សំណួរសំខាន់ជាងចម្លើយគាត់ជឿថាការសួរសំណួរត្រឹមត្រូវអាចនាំទៅរកការរកឃើញដ៏អស្ចារ្យជាងការស្វែងរកចម្លើយធម្មតាទី14តម្លៃសម្រាប់មនុស្សជាតិជាមុនគាត់ជឿថាអាជីវកម្មដ៏ល្អបំផុតគឺអាជីវកម្មដែលបង្កើតតម្លៃនិងដោះស្រាយបញ្ហាពិតប្រាកដសម្រាប់មនុស្ស។